الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته Tiếng bắt đầu cam thi tập sách Quran để sinh khai được nông Surah Fatir được nông giúp nên sa Allah hiện chấp đam pi ayat ti đặc pram أعوذ بالله من الشيطان الرجيم يا أيها الناس أنتم الفقراء إلى الله والله هو الغني الحميد إن يشأ يذهبكم ويأتي بخلق جديد وما ذلك على الله بعزيز تنكنا آيات الرحمن الله صلى الله عليه وسلم يا أيها الناس أنتم الفقراء إلى الله منك أبدا من لوك تلاي كبرحاتنا كنا تغني في جنة دال من أمريكا تي جنبو الله سبحانه وتعالى والله هو الغني الحميد أي الله سبحانه وتعالى في جنة دال من مبط نن جنة دال تري في كاو سوسال ចំណុចក្នុងអាយ៉ាត់នេះអល់ឡោះសូឡាបញ្ជាក់ប្រាប់ពីតម្រូវការរបស់យើងជាមនុស្សទៅជាមួយអល់ឡោះសុបហានវតាឡាលើគ្រប់ផ្នែកទាំងអស់យើងមានតម្រូវការត្រូវការអល់ឡោះសុបហានវតាឡាក្នុងការជួយយើងគ្រប់ផ្នែកទាំងអស់មិនថាតម្រូវការជាមួយទ្រព្យសម្បត្តិមន្តាតម្រូវការចំពោះការថែរក្សាអាយុជីវិតរបស់យើងមន្តាតម្រូវការចំពោះបញ្ហាផ្សេងផ្សេងទៀតនៅក្នុងការរស់នៅរបស់យើងអញ្ចឹងយើងជាមក្លោកគឺជាអ្នកដែលមានតម្រូវការទៅចំពោះអល់ឡោះសុផានុតាឡាដែលជាអ្នកដែលបង្កើតមក្លោកហើយមក្លោកទាំងអស់គឺមានតម្រូវការទៅចំពោះអល់ឡោះសុផានុតាឡាប៉ុន្តែអល់ឡោះសុបហានុតាឡាដែលជាម្ចាស់របស់មក្លោកដែលជាអ្នកបង្កើតមក្លោកគឺមិនមានតម្រូវការចំពោះមក្លោកទេអល់ឡោះសុបហានុអត្រីកាពឹងពាក់យើងទេអល់ឡោះសុបហានុអត្រីកាមឡាអ៊ីកាតអត្រីកាពឹងពាក់មឡាអ៊ីកាទេទុយទៅវិញមឡាអ៊ីកាទេដែលត្រូវការអល់ឡោះសុបហានុតាឡាជួយអល់ឡោះសុបហានុអត្រីកាពឹងពាក់មក្លោកណាមួយសូម្បីតែបន្តិចភាពរឹងមាំរបស់អល់ឡោះសុបហានុតាឡាគឺមានលក្ខណៈពេញលេញភាពពងពោះរបស់អល់ឡោះសុបហានុតាឡាគឺមានលក្ខណៈពេញលេញភាពមានបានរបស់អល់ឡោះសុបហានុតាឡាគឺមានលក្ខណៈពេញលេញអល់ឡោះសុបហានុតាឡាគឺពេញលេញគ្រប់ផ្នែកទាំងអស់ជាងមក្លោកទាំងអស់មិនថាមេឃមិនថាដីមិនថាព្រៃព្រឹក្សាមិនថាភ្នំមិនថាសមុទ្រគឺត្រូវការអល់ឡោះសុបហានុតាឡាចឹងគំគិតថាអល់ឡោះសុបហានុកាលណាមក្លោកណាមួយកាហ្វេតនឹងអល់ឡោះសុបហានុតាឡាអាចធ្វើឲ្យអំណាចរបស់អល់ឡោះសុបហានុថយចុះថ្ងៃនេះគឺអត់ទេការគិតបែបនោះគឺខុសខុសទាំងស្រុងព្រោះបើទោះជាមក្លោកទាំងអស់ទាំងមនុស្សទាំងយិនហើយនឹងមក្លោកផ្សេងផ្សេងទៀតសូមអ៊ីបាដាតទៅជាមួយអល់ឡោះសុបហានុតាឡាទាំងអស់គ្នាមិនមានអ្នកការពារទៅជាមួយអល់ឡោះសុបហានុតាឡាក៏មិនបានបន្ថែមសិទ្ធិអំណាចរបស់អល់ឡោះសុបហានុតាឡាឲ្យធំជាងនឹងដែរព្រោះអល់ឡោះសុបហានុតាឡាគឺធំពេញលេញហើយហើយបើទោះជាមនុស្សទោះជាយិននាំគ្នាការពារនឹងអល់ឡោះសុបហានុតាឡាមិនធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះសុបហានុតាឡាប្រឆាំងនឹងអល់ឡោះសុបហានុតាឡាប្រៀបដូចជាអ៊ីបលីសទាំងអស់ក៏មិនបានធ្វើឲ្យអំណាចបនស័ករបស់អល់ឡោះសុបហានុតាឡាគឺថយចុះសូម្បីតែបន្តិចដែរតែយើងឃើញថានេះគឺជាភាពពេញលេញរបស់អល់ឡោះសុបហានុតាឡាវាផ្ទុយពីមក្លោកផ្ទុយពីមនុស្សហើយនៅមក្លោកផ្សេងផ្សេងទៀតមនុស្សយើងកាលណាមានអ្នកគ្រប់គ្រងច្រើនគាត់កាន់តែរឹងមាំគាត់កាន់តែមានអំណាចគាត់កាន់តែគង់គួរប៉ុន្តែអល់ឡោះសុបហានុតាឡាគឺអត់ទេជាពេញលេញរបស់អល់ឡោះសុបហានុតាឡាគឺគ្រប់គ្រាន់ដែលមិនត្រូវការមក្លោកនោះទេអញ្ចឹងនៅពេលដែលយើងនិយាយថាអល់ឡោះសុបហានុតាឡានៅលើអារ៉ាស់ដូចតទៅនឹងអាយ៉ាតការពីម្សិលមិញថាអល់ឡោះសុបហានុតាឡានៅលើចេះតែខ្លះគាត់អាច
មានអារម្មណ៍ថាអល្លោះសុលាត្រូវការពឹងពាក់លើអរ៉ាស់បែរនេះអត់ទេការគិតបែបនេះមានន័យថាបដូចអល្លោះសុលានៅមុខលោកអល្លោះសុលានៅលើអរ៉ាស់ប៉ុន្តែអល្លោះសុលាអត្រូវការពឹងពាក់អរ៉ាស់ទេទុយទៅវិញអរ៉ាស់ទេដែលត្រូវការអល្លោះសុបានតាឡាវាខុសពីមនុស្សវាខុសពីយើងកាលណាយើងនៅកន្លែងណាមួយគឺយើងត្រូវពឹងពាក់ទីកន្លែងនោះដើម្បីត្រយើងប៉ុន្តែអល្លោះសុលាគឺអត់ទេចឹងត្រង់កន្លែងនេះគឺយើងត្រូវតែបំបត្តិចេញអំពីគោះក្បាលរបស់យើងនៃការប្រដូចអល្លោះសុបានតាឡាជាមួយនឹងមខ្លោកព្រោះអល្លោះសុលាជាអ្នកដែលបង្កើតមខ្លោកទាំងអស់ទាំងមេទាំងដីហើយនៅអ្វីៗទាំងអស់គឺត្រូវតែពឹងពាក់ទៅជាមួយអល្លោះសុបានតាឡាចំណែកអល្លោះសុលាគឺមិនត្រូវការពឹងពាក់មខ្លោកទាំងអស់នោះទេអល្លោះសុលាអត់ត្រូវការពឹងពាក់មខ្លោកទាំងអស់នោះទេចឹងត្រូវចាំឲ្យបានច្បាស់ថាយើងទោះជាមានយ៉ាងណាទោះជារឹងមាំយ៉ាងណាទោះជាមានកិត្តិយសយ៉ាងណាទោះជាមានអំណាចបុណ្យស័ក្តិធំយ៉ាងណាក៏យើងនៅតែត្រូវការអល្លោះសុបានតាឡាយើងអល្លោះសុបានជាប្រាប់ថាមនុស្សគឺជាមខ្លោកដ៏ទន់ខ្សោយមួយដែលអល្លោះសុបានបង្កើតមកចឹងកុំមានអំណួតនឹងអ្វីដែលយើងមានអ្វីៗទាំងអស់ដែលយើងមានមិនថាទ្រព្យសម្បត្តិមិនថាកិត្តិយសមិនថាអំណាចបុណ្យស័ក្តិមិនថាគ្រួសារមិនថាកូនចៅគឺអល្លោះសុលាជាអ្នកផ្ដល់ឲ្យយើងហើយអល្លោះសុលាចង់ដកហូតយកទៅវិញក្នុងវិនាទីណាអល្លោះសុលាមានលទ្ធភាពដកហូតយកទៅវិញអញ្ចឹងយើងចាំបាច់ត្រូវតែបន្តខ្លួនជាមួយអល្លោះសុលាគ្រប់វិនាទីទាំងអស់មិនត្រូវបណ្ដោយខ្លួនឲ្យមានអំណួតនឹងអ្វីដែលខ្លួនមាននោះទេព្រោះអល្លោះជាអ្នកបង្កើតយើងសូម្បីតែអាយុជីវិតយើងបើអល្លោះសុលាមិនថែរក្សាយើងទេក្នុងវិនាទីណាដែលអល្លោះសុលាចោលយើងគឺយើងនឹងស្លាប់សួរថាតើប្រព័ន្ធនៅក្នុងខ្លួនប្រាណរបស់យើងអាចដំណើរការបាននៅក្នុងលក្ខណៈប្រកបដីរបស់វាដោយសារណាអ្នកថែរក្សាគឺអល្លោះសុលាឈាមដែលចេញពីកន្លែងមួយទៅកន្លែងមួយទៀតដើម្បីចិញ្ចឹមខ្លួនប្រាណរបស់យើងឲ្យប្រព័ន្ធបញ្ជាផ្សេងៗនៅក្នុងខ្លួនប្រាណរបស់យើងដំណើរការតាមណាគឺអល្លោះសុបានតាឡាជាអ្នកថែរក្សាយើងចឹងត្រូវតែបន្តខ្លួនចំពោះអល្លោះសុបានតាឡាកុំគិតថាយើងគឺមានលក្ខណៈទ្រព្រតដល់មន្ត្រីការអល្លោះសុបានការគិតបែបនោះគឺខុសទាំងស្រុងមានតែអល្លោះសុបានតាឡាម្នាក់គត់ដល់មន្ត្រីការពឹងពាក់លើអ្វីមួយឡើយអល្លោះសុលាអត្រីការពឹងពាក់អ្វីទីចឹងទង្វើល្អដែលយើងធ្វើសួរថាដើម្បីអីគឺយើងធ្វើលទ្ធផលគឺសម្រាប់ខ្លួនឯងប៉ុណ្ណោះហើយកុំគិតថានៅពេលដែលយើងធ្វើអាក្រក់អាចបង្កគ្រោះថ្នាក់ដល់អល្លោះសុបានតាឡាឡើយនេះគឺការគិតបែបនោះគឺខុសទាំងស្រុងព្រោះថាទង្វើល្អដែលបុគ្គលម្នាក់ធ្វើគឺគាត់ខ្លួនឯងជាអ្នកទទួលទង្វើនោះអត់មាននរណាម្នាក់មកទទួលជំនួសគាត់ទេគឺគាត់ខ្លួនឯងអល្លោះប្រាប់នៅក្នុងកូរ៉ានថាអ៊ីនអះសាន់ទុមអះសាន់ទុមលីអ៊ំហ្វូស៊ីគុំវ៉ៃនអសាក់ទុមហ្វាឡាហាមានន័យថាបើសិនបើពួកអ្នកធ្វើល្អទង្វើល្អនោះគឺប្រៀបដូចជាអ្នកធ្វើសម្រាប់ខ្លួនឯងព្រោះគ្មាននរណាម្នាក់មកទទួលផលពីទង្វើល្អរបស់អ្នកក្រៅពីខ្លួនរបស់អ្នកនោះទេវ៉ៃនអសាក់ទុមហ្វាឡាហាហើយដូចគ្នាដែរប្រសិនបើពួកអ្នកធ្វើអាក្រក់ក៏គ្មាននរណាម្នាក់មកទទួលផលអាក្រក់នោះជំនួសពួកអ្នកដែរគឺពួកអ្នកខ្លួនឯងជាអ្នកដែលនឹងត្រូវទទួលផលពីទង្វើអាក្រក់របស់ខ្លួននោះចឹងត្រូវចាំឲ្យបានច្បាស់ថាអល្លោះសុលាគឺធំធេងពេញលេញអល្លោះសុលាគឺមានពេញលេញអំណាចរបស់អល្លោះសុលាគឺពេញលេញមិនត្រូវការការលើកលម្អរបស់យើងជាមខ្លោកដើម្បីឲ្យអំណាចរបស់អល្លោះសុលាកាន់តែធំគឺអត់ទេព្រោះអល្លោះសុលាគឺធំពេញលេញហើយមិនមានចំណុចខ្វះខាតដែលត្រូវការយើងជាមខ្លោកទៅបំពេញនោះទេមិនត្រូវការមខ្លោកទៅបំពេញនោះទេទុយទៅវិញមខ្លោកទៅអស់ទេដែលត្រូវការអល្លោះសុផានៅហួតអល្លោះអល្លោះប្រាប់ថាអ៊ីយ៉ាសាយុទ្ធហ៊ីគុំអ៊ីយ៉ាសាយុទ្ធហ៊ីគុំវយ៉ាទីបិខលកិនយ៉ាឌីមានថាបសិនអល្លោះសុលាមានចេតនាបសិនអល្លោះសុលាចង់អល្លោះអាចបំផ្លាញពួកអ្នកចោលទាំងអស់ហើយអល្លោះបង្កើតមកលោកផ្សេងរស់នៅលើផែនដីនេះមានថាកុំគិតថាអត់យើងអល្លោះសុលាខ្សោយអត់ទេ
cục kết thật với Allah sau lẽ thôi hôm nay với vật lại bốn sao hạt thì chứ Allah sau lẽ phải làm Allah miễn chết từ nơi Allah nó một phai chào tất ốc mình tốt mà nè nơi phai này đi Allah sau lẽ miễn sao tập kiếp một khát mà khlop xe như luôn nơi phai này chứ là như cứ dương chăm bác trời ta ao lùm tôn tới chừng vô Allah subhanahu wa ta'ala đã chỉ nè đã miễn hôm nay không phật chỉ nè đại dương trời ca trung trúc vị đại ti tưởng ọt chỉ nè đại dương trời ca trúc vị đại ti tưởng ọt Allah prap tha wa ma dha li ka ala Allah bi aziz hay ca thua rịch nọc mình thay ca bộ plan của nè đại học lý chào hay bộ ca mặc lộp xế mình chỉ rương lục ba tế xin rạp Allah sallam đà lạ vì chỉ rương nghi sử dụng phật Allah prap nè trong Quran nè bê đà Allah sallam chăng bộ ca đà vầy mũi kì kron ta đình chi kun cho ca lang chấp phải cùn, bậc cao nâng cao lại. Số ta lúc ba ắt còn tại vị trí. Chương lý trí, sự mạnh thực hiện của Allah sau này Allah ai bậc cao ở ngoài ngoài thành ốc còn tại tam bịa vị trí. Allah vị trí ai với mũi cao lại, bậc cao cứ nâng cao lại, giang cách bậc cao tam bậc vị trí ở đó Allah subhanahu wa ta'ala. Allah ban nhiêu một tu tiết tha, wa la taziru wa ziratu wizra ukhra. وَإِنْ تَدْعُ مُثْقَلَةٌ إِلَى حَمْلِهَا لَا يُحْمَلْ مِنْهُ شَيْءٌ وَلَوْ كَانَ ذَا قُرْبَى إِنَّمَا تُنْذِرُ الَّذِينَ يَخْشَوْنَ رَبَّهُمْ بِالْغَيْبِ وَأَقَامُوا الصَّلَاةَ وَمَنْ تَزَكَّى فَإِنَّمَا يَتَزَكَّى لِنَفْسِهِ وَإِلَى اللَّهِ الْمَصِيرُ وَلَا تَزِرُ وَازِرَةٌ وِزْرَ أُخْرَى vì quát mình tự tuôn rong nó ba bậc cam ở bậc đẹp sinh thì mình tha một câu nữa là sang ba bậc cam vì quát chỉ nè tự tuôn khôn ai lời pe là tọc sơn lời cây kia mất Allah sau này mình giấu ba bậc cam đẹp sinh mà đang lời quát thì cứ ba bậc cam là quát nè sang quát chỉ nè tự tuôn khôn ai وَإِنْ تَدْعُ مُثْقَلَةٌ إِلَى حَمْلِهَا لَا يُحْمَلْ مِنْهُ شَيْءٌ walau kana dha qurba Allah sallallahu alaihi wasallam prasan ba nak da sang ba bakam thom thom nak da mi batuk nak kai kiamat kot hai nak sein ai chui rap rong le ba bakam robas kot la yuhmal minhu shay kot mi na na mena ba rap rong ba bakam chnu kot tai walau kana dha qurba tu bai chi san yet chep ba dai chan ni khrong dunya ai pok nong kon chui khnie mà đây là con chui khnì, đây là con vật chui khnì, bao con vật chui khnì, đây là miệt bài nhà, và ta này đây là chiêu năng Allah Subhanahu Wa Taala, đây là chiêu năng chủ rẻ, cái bậc con cơ bơ, cất ta ông pi quân ai phần nọ, rút tham mình đăng thà ta quân ai ai dưới cốt, nơi khâu nằm nặng cao nơi ca chiêu năng chủ rẻ rồi thật, khi mà Allah Subhanahu Wa Taala làm lớn tha, là tết ngay kỳ âm mặt bậc đó, yau may yafirul maru min akhi, nơi cái nó cứ bộ câu mà nói ở rất kết âm tí bao phôn bao cõi và ung mi hi và abi có rất kết tí mà đai và cõi tí cúc và cõi và sa hi ba ti hi và bali có rất kết âm tí mà thẻ và cõi âm tí bộ câu và cõi hai đường quân sa và cõi với sa ai ghế với sa thay nó kêu bộ câu cầm rúp cứ cõi rồi vô tai nửa riêng rai quân ai với sa thay nó kêu chia ngay đại minh lại cái nạn không thỉnh miễn ngày na đào mà nông miễn tục rối chiêng ngày thì ya mát một thì rút tha là tập khoa khi mình đang tập than xua thì than nó rụng ca rung chăm là tập khoa lại không còn nhớ chúng ta có miễn ca phật thầy và tai ca phật thầy đi và quyết thiết những ca rung chăm là tập khoa lại tại kia mát thì có phải như ngày chứ mà là vì prap tha là phải là kiểu viên mà nông tự viên mặc sọt lúc tại kia mát cứ hô pha chân ổ ra chân vốt lần nabi rum lên trong hadith tha at sum lên pẹ ti pe la krao ki kobop lang veng manu ke ruh lang veng ne trong pe no ke knong lakana akrat at mis sum lên pẹ ti hai at mis svai cheng pẹ ti hai svai cheng lung dal trai ke kat ne trong dunya ke nung mok ra doch sthanakiep dam ne pe dar sua rum lek tha manu ne thai kiamat pe la krao ki kobop at tại vì mà sát nó là cái nạn miễn nhiễm kẹt bên nó ai sát thì Allah anh ha và su nabi tha Rasulullah và sinh chi yang nu man ta bỏ ra nó sát lấy mình mơ kia từ bên từ mau tới riêng mình bên nó nabi prata ai sát
รื่องราวในថ្ងៃนู้นคือสำคัญให้ทุ่มเทได้ช่วยพวกกวาดคือพลิกกับเรื่องเอาไว้ทั้งอ๋อคือกับแต่เรื่องจะบูมุกถ้าตาอายุรุ่ยพอดเปียอาดับรบอัลลอฮฺสุลานในថ្ងៃนี้หรืออัดตาอายุรุ่ยพอดหรืออัดในตอนลำหน้าจ้าในเกจิมุกเรียได้เยอะในครั้งต้นยาในเพศได้ยังช่วยเรื่องทุ่มเรื่องในกลัวไปคลายเต่าสลับเพคละเรื่องโต้ๆมาจมูกในคลาสก็ได้ฉลองการเพคละได้จมูกนี้ก็ได้การมุกนี้ปัญหาจุดการก่อนเมื่อเคยยานในจมูกมุกก็ตีในสักก็อย่าจะตกหนักนั่งเรื่องได้ในครั้งต้นยาอุดิฮอนในคลาสเป็นแบบมีเพื่อนใช้บอมบอนก็เดี๋ยวไม่เพคละได้คลาสรถเก่งมาบกมือไว้มวยจุดการคนไอเมียหรือบัวก็ได้ดังตีคราวเต้สงบบันดังเท้าคนไอเมียไปยังไงจึงเรื่องในแค่กิจกรรมสุธาตาทำเพียงยังน่ะเป็นเด็กเพื่อนรู้จะหันน้ำในหลวงมุกได้พร้อมมาเล็บตะบะมนุษย์ในเวรมักชอบจังการไพศาลฟ้าอย่างไม่ในใจหนุ่มเจ้าเพื่อนมนุษย์เพื่อเรื่องเส้นคืออดกันดิในใจนุ่มกันอย่างไม่รุมดอกล้วนอายุไรพอดอมวิธานรู้จะหันน้ำจึงวิจิตรไงได้มีลักษณะทำเพียงยุคิตาใครนุ่มหายจิตไงดาวบุคคลครบรู้คือและกัดอัมพีคนี่ตู้ใบจิตสัญญาจิตดาราสวรรค์รุ่งในพระกุรอานพวกมังกรมันได้ในกุลได้จิตธรรมดากอดตายจู่คนี่ถือว่าเดือดร้อนกอดตายเป็นหลักฐานในครั้งสั้นเพียงนั้นคืออัติสุไปแต่ใครบางคนก็อัดได้คือผู้กอดกัดตายเรียงครูนบ่เนาะให้ประตูเชื่อบุคคลมาเนี่ยกอดเจ้าไว้เนี่ยเราเตยรับรองว่าประการจิตนุกัดสุไปแต่บทิศก็มีหน้ามาเนี่ยรับรองว่าประการจิตนุกัดได้ให้ประสมตัวเงื่อนอ้อไปเนี่ยเราเตยสุไปแต่บทิศก็มีนานามันเนี่ยน่าตัวเราก็สมัยแต่บันเทิงใจในใจเนี่ยในท่านเนี่ยมันไปจุดนู้นจุดเรียกรูปนี้คือกึศใจคนไอ้กึศใจเพื่ออย่างนั้นอายุพอดีอาจารย์พระบอกอัลลอฮ์สุภาเนื้อหัวตาเลยอินนามะตุนซีรุลลาดีนยักษ์ชาวนารับบะฮุมบิลไกว่าอัคามุสซาลาอัลลอฮ์ประทานกาเปิดเนี่ยดักตัวรุมเลิกเอาบะฮัมมัดจิบุเนี่ยกาฟาจิบุอัลลอฮ์สุบันดะละได้อาคุมบังให้ผู้เกี่ยวประทับซาลาเมื่อท่านเนี่ยได้ตัดตัวบันทอลปีการรุมลึกดักตื่นหรือเปล่าเนี่ยคือเนี่ยได้ก้าวพลาดอัลลอฮฺสุภาโนตะเลยเนี่ยได้มันก้าวพลาดจิมุอัลลอฮฺสุบันตะเลยตัวใบคนลื้อการรุมลึกปีนบีการปรุมีนปีนบีอัมพีอาซาบอย่างน่าก็ได้คือผู้กอดอัดกอดอัดพอลอัดตัดตัวพอลปีการรุมลึกนี่ทีเจสนาอย่างเกิดแต่ในสมัยการนบีในแต่เมียนเนี่ยเป็นช่างนบีอัติมันตามันเนี่ยคนลื้อนบีรุมลึกปีอัลลอฮฺสุบันรำลึกพิธานสูประเมียนพิธานรู้ก็ตายได้คลาดได้แต่ไปช่างดูที่อบูละฮับดูที่อบูเจฮัลให้ในกุเรชมุ่ยจำนวนเทียบก่อนได้แต่อัติมันจำนวนนบีเจ้าสุดไงก็เจ้าได้ให้บรรดาเราได้ทายกิยามัดเดบูมีนพิคุรานเดบูมีนพิฮะเดษนบีได้ชี้ว่าให้พิอัลลอฮ์สุลต่านเนี่ยได้จากตัวพอลพิวีคือเนี่ยได้การกล้าจำนวนอัลลอฮ์สุลต่านนั่นเลยเนี่ยได้มันการกล้าจำนวนอัลลอฮ์สุลต่านก็สนับเลือดบ่มีนนั่นคืออัดอัติพลสำหรับความที่ก้อนมันเกิดก้อนมันวิจารณ์นะจังมันจุ่มไล่ตีแต่ยังถ้าฮัดไอ้บัญชีเนี่ยคละในเป็นแค่อาจารย์อัลลอฮฺอัลกุบะร์อัลลอฮฺอัลกุบะร์ก็ในเธอมันดังก้อนมันพอลอัมพีกาเตมัสเซ็ตก้อนมันพอลอัมพีกาเตเราคล้ายแต่ไม่ประทับสลักอะไรก็ในธรรมดาในคลาสหนึ่งห้องกาแฟทุ่มมันดังในคลาสก็ในเธอการเงียบก็ทุ่มมันดังสุดท้ายไอ้แล้วซาการมันก้าวข้าจิบุอัลลอฮฺสั่งเลยขณะเป็นอะไรเป็นคลาสเลือดโมเมียนในคัมภีร์อ่านคือเนี่ยแต่เป็นไอ้มันคือไปรุนทบยอบย่อคลาสถ้าตาไปยังสลับโดยเป็นน้องอายุริคนปีอัลเลาะห์ซุลลัลอัดยิ่งอายุรักโคลนอายุการปีโคลนบินาร์การ์บอัลเลาะห์ซุลลัลอัดยิ่งอายุมีลักษณะสมาร์ทครอนทำให้อัลเลาะห์ซุลลัลเป็นเชลเยอร์ที่ขนมสุริยานบอัลเลาะห์ซุลลัลอัดยิ่งมีการไปคลาสฮาวิลวะอิสลามเป็นละกอดช่วยบัดดัตการได้คลางก่อนได้แต่เมียนการไปคลาสแต่ตอนปัญหาหนึ่งถ้าตาเนี่ยคลาสยิ่งเมื่อตะกอดรู้ในครั้งตัวเนี้ยฮะโดยจิกก็จิได้ครบครองเรื่องไว้ไว้แต่ก่อนก็ไม่ได้ความเดือดความมีนอัลลอฮ์สุลเลมันได้ความแก่ผมมีนวารสุลาสัลลัลลอฮิสซาลัมจึงเป็นปัญหาท่านรู้ตรงนี้คือก็ได้ความจริงจะว่าอัลลอฮ์สุลาเปล่าในครั้งอย่างนี้ทำไมเนี่ยเราจะตัวเข้าวิการผมเล็กคือเนี่ยเราการพายอัลลอฮ์สุลาได้อาคุบังไม่ได้ท่าการพายอัลลอฮ์สุลาในครั้งเป็นการมาต้อนคืนอัลลอฮ์สุลาหรือยังตอนนี้อิมันเชื่ออัลลอฮ์สุลาคือมีนานาเนี่ยมาคืนอัลลอฮ์สุลาที่ในครั้งตอนนี้ก็มีนานาเนี่ยมือเตือนอัลลอฮฺสุบฮานะฮูวะตะอาลาสมัยท่านนบีมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมพอท่านในไงกิยามะฮ์อัลลอฮฺสุบฮานะฮูวะตะอาลาเนี่ยได้มีอิมานที่มุอัลลอฮฺสุบฮานะฮูวะตะอาลาคือมือเตือนอัลลอฮฺสุบฮานะฮูวะตะอาลาโดยมีเจ้าประทับในตอนนี้ถ้า
ku jeung Nabi Muhammad sallallahu alaihi wasallam hadis innakum satarawna rabbakum ayanan kama tarawna al-qamar lailatal badr la tudamuna fi ru'yati rita padukana kuna na mukeun Allah salati bicara wa kuna subah doi da kuna mukeun khae yo peing bo ramai ta mentrai ka bicriet ni da mai mukeun te ni ta le ka kiamat ke ni da mien iman chuwa Allah salati mukeun Imam Syafi'i rahimahullah qala sura Quran Allah salam cia prapta kalla innahum arrabbihim yawma idin la mahyubun Allah cia prapta pet prakat na kafir ni kai nu nang trai ke ri riang ampi Allah subhanahu wa taala man ai mek kai Allah salati Imam Syafi'i kata ayat ni si poh tang muai da da cia prapta nya da min iman ke nang mek kai Allah subhanahu wa taala ruka da azab na kafir ke man ai kon mek kai Allah subhanahu cia prapta nya da Allah subhanahu ridha Allah subhanahu pencet ke Allah subhanahu nang ai ku kon mek kai នៅ ថ្ងៃ kiamat នៅក្នុងការសួររបស់ Allah Subhanahu wa taala ហើយការមើលឃើញ Allah Subhanahu នេះ ជា ni'mat ដ៏ធំធេងបំផុត ni'mat នៅក្នុង surga ទាំងអស់ គ្មាន ni'mat ណា ដែលល្អប្រសើរ ជាង ការមើលឃើញ Allah Subhanahu wa taala ទេ នៅពេល ដែល មាន iman គាត់ កំពុង តែ សប្បាយ រីករាយ ជាមួយ នឹង ni'mat ផ្សេងៗ នៅក្នុង surga Allah Subhanahu ឲ្យ គាត់ មើលឃើញ ពេល នោះ គាត់ ភ្លេច ទាំង អស់ ni'mat ដែល គាត់ កំពុង តែ ទទួល បាន នៅក្នុង surga ini tadi amat dan tombol datang surga kita melakukan dari sembuh Allah subhanahu wa ta'ala kita semua doa bi Allah subhanahu wa ta'ala aku yang tengah penyata dan kena cuman amat dan Allah subhanahu wa ta'ala pencet dan cuman amat dan Allah subhanahu wa ta'ala adanya yang melakukan terung dari tengah kiamat saya semua bi Allah subhanahu wa ta'ala aku cinta yang tengah penyata tapi tidak tengah dan terlebih hampat dan aku melakukan Allah subhanahu wa ta'ala dari tengah kiamat ចឹង បងមកយើងវិញ Allah ប្រាប់ថាអ្នកដែលទទួលបានផលពីការរំលឹកដាស់តឿនគឺអ្នកដែលកើតកើត Allah Subhanahu wa taala ហើយមិនចម្លើយទេគឺថានៅដើម Quran នៅក្នុងស្រះទី 2 Allah Subhanahu wa taala ប្រាប់ថាម៉េច Dzalikal kitabu la raiba fi hudan lil muttaqin Allah ប្រាប់ថាគម្ពីរ Al Quran នេះមានការបន្ទឹងសង្ស័យទេថាវាជាបង្ហាញផ្លូវសម្រាប់អ្នកដែលតក្វា អ្នកដែលកើតកើតជាមួយ Allah Subhanahu wa taala ចឹង អ្នកដែលមិនកើតកើត Allah Subhanahu wa taala គឺគាត់មិនទទួលផលពីការចង្អុលបង្ហាញរបស់កូរ៉ានទេមិនទទួលផលពីការចង្អុលបង្ហាញរបស់កូរ៉ានទេវាកោមុសសាឡាអាឡាសសាឡាប្រាប់ថាអ្នកដែលទទួលផលពីការរំលឹកដាស់តឿនរបស់នបីទៀតគឺអ្នកដែលប្រតិបត្តិសាឡាមានន័យថាអ្នកដែលមានអ៊ីម៉ានដែលគាត់អនុវត្តតាមអ៊ីស្លាមគាត់នៅពេលដែលស្ដាប់ឮដំបូន្មានពីកូរ៉ានពីសុនណាគាត់ទទួលផលពីដំបូន្មានហ្នឹងប៉ុន្តែអ្នកដែលចោលសាឡាអ្នកដែលគ្មានអ៊ីម៉ានរបស់អាឡាសសាឡាមិន
innama yatazakka li nafsih. Kalau salah prata bekol ada kuat semangat luon bi babekam kafir kuat do cie semangat luon nang dabai kuna inte wa ila allahil masir. Hai tei chbu Allah sala ke cie ti wa talab ni tha jeung krob khnie nang trai ke nom talab te ro Allah sala krob khnie. Nai krong dunia to cie bekol mne ba talab kat pi Allah sala talab tu ibadat tei chbu Allah sala ri man tu ibadat ke nang ba dai kuat nang dunia. Pa ta dao tai muay thế là nom talab tới chùa Allah subhanahu wa taala miền nam này ai rất thích quá thì lúc này cứ là thấy vô talab tới chùa nâng Allah subhanahu wa taala Allah subhanahu wa taala mình tu thiết tha wa ma yastawi al-a'ma wal-basir wal dhulumat wal-nur wal-dhill wal-harur wa ma yastawi al-ahya wal-amwat إن الله يسمع من يشاء وما أنت بمسمع من في القبور. الله برأته وما يستوي الأعمى والبصير. يعني تها من سمع كنيته بكل منا أذكر بكاب نيت من منتهي. شموله منا تيت أذكر كل ملكين كم دار. نيت دار بكا أمبي إيمان. تي شمو الله سبحانه وتعالى. نيت أذكر بكا أمبي بلاي تري. Mình đối kinh tế chỉ mùi nâng nhạc đại miệng ịmán đặt ngay khóc mơ khơi lời trời chứ bạc hai mơ khơi lời khóc chứ bạc chừng rùa này cơ đồng nhớ mình này khai khóc đăng chứ bạc thập khơi ná đại chỉ lời trời nôn khóc tới căn thằng xua rồi bỏ Allah xô lờ nôn khóc tới căn ca rì đo ca bình chất bí Allah xô lờ bó ta nè khai khóc đăng thị chứ nè phê là nè Islam có nè dây tha dương chết thật thua tới ảmán nè cơ đồng nhớ dương hoạt đăng ở đăng thế tôi là ngay kia mắt và dương đăng thập phơi na phơi trai phơi na phơi khóc là ní cứ có một mình chỉ đã được mình mình tập một bát gì lúc phơi trai lúc phơi khóc
អល់ឡោះសូឡាប្រាប់យើងច្បាស់ដូចថ្ងៃអញ្ចឹងបើយើងមើលមិនឃើញថាវាច្បាស់មានន័យថាអ្នកដែលមានបញ្ហាគឺផ្នែករបស់យើងមិនមែនផ្លូវទេផ្លូវនឹងច្បាស់ប៉ុន្តែផ្នែករបស់យើងអ៊ីម៉ានរបស់យើងទេដែលมันមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ក្នុងការមើលឃើញផ្លូវនឹងច្បាស់ចេះឃើញថាទោះជាផ្លូវនេះគេដាក់អំពូលភ្លឺយ៉ាងណានៅពេលថ្ងៃហើយបំពាក់ដាក់អំពូលយ៉ាងណាលើពីការយ៉ាងម៉េចគាត់នៅតែមើលមិនឃើញទៅដែរមែនទេនៅតែមើលមិនឃើញទៅដែរប៉ុន្តែតើតើបញ្ហានេះយើងឃើញថាចំពោះអ្នកដែលផ្លេកភ្លឺយ៉ាងម៉េចគាត់ច្បាស់ប្រសិនបើផ្លូវនេះគឺច្បាស់លាស់គឺមានលក្ខណៈច្បាស់លាស់អញ្ចឹងនប៊ីប្រាប់ថាម៉េចតារកទុគុំអលលមហិជ្ជាតិលបៃដាលៃលូហាកានហារីហាឡាយាស៊ីហ៊ូអានហាអ៊ីឡាហាលិកនប៊ីប្រាប់ថាខ្ញុំមិនសល់ទុកឲ្យពួកអ្នកនៅមេគាមួយនៅផ្លូវមួយដែលច្បាស់លាស់ឬច្បាស់ពេលយប់ក៏ដូចជាពេលថ្ងៃគ្មានទេអ្នកដែលងាករេចាញ់ពីផ្លូវនេះគឺមានតែអ្នកអន្តរាយប៉ុណ្ណោះនប៊ីប្រាប់ថាម៉េចក្រោយពេលដែលនប៊ីទទួលមរណភាពបសល់ទុកឲ្យយើងនៅផ្លូវដែលច្បាស់ដូចថ្ងៃអញ្ចឹងនៅពេលដែលអ្នកអ៊ីស្លាមខ្លះគាត់មើលអត់ឃើញផ្លូវនឹងថាច្បាស់អញ្ចឹងកន្លែងនេះត្រូវពិនិត្យមើលអ៊ីម៉ានរបស់គាត់ត្រូវពិនិត្យមើលចំណេះដឹងរបស់គាត់មិនមែនដោយសារផ្លូវអត់ច្បាស់ទេគឺដោយសារចំណេះដឹងរបស់គាត់មានបញ្ហាឬក៏អ៊ីម៉ានរបស់គាត់មានបញ្ហាទើបគាត់មើលមិនឃើញផ្លូវនឹងថាច្បាស់អញ្ចឹងមិនដឹងថាយ៉ាងម៉េចគាត់ម្ដងឆ្វេងម្ដងស្ដាំដោយសារពេលគាត់មើលផ្លូវអត់ច្បាស់ដោយអ្នកបើកបរនៅលើផ្លូវដែលគាត់ពេលខ្លះសង្វឹងមើលផ្លូវអត់ច្បាស់ស្រាប់តែគាត់បើកយ៉ាងម៉េចគឺការពេញផ្លូវតែឯងទេគឺការជួព្រៃក៏មានអញ្ចឹងស្ថានភាពប្រសិនបើអ្នកអ៊ីស្លាមគាត់មើលផ្លូវតើរកការរីដោការពេញចិត្តអល់ឡោះសូឡាអត់ឃើញច្បាស់អញ្ចឹងកាលនេះគឺត្រូវពិនិត្យមើលអ៊ីម៉ានរបស់គាត់ពិនិត្យមើលចំណេះដឹងរបស់គាត់ព្រោះអល់ឡោះសូឡាសាឡបងយើងបងហាញផ្លូវឲ្យយើងមើលឃើញច្បាស់នៅសល់តែជំរឿយើងទេថាតើយើងរើសផ្លូវត្រូវនឹងឬក៏យើងរើសផ្លូវខុសបើអល់ឡោះបង្ហាញផ្លូវអត់ច្បាស់ទេអល់ឡោះសូឡាដាក់ទោសយើងទេប៉ុន្តែរសាផ្លូវនឹងច្បាស់អល់ឡោះប្រាប់ថាវ៉ាដៃណាហ៊ុននៃចៃយើងជាគោលបង្ហាញផ្លូវដល់គេគឺពីរអញ្ចឹងផ្លូវត្រូវមួយផ្លូវខុសមួយអញ្ចឹងនៅជាមួយមុខយើងគឺផ្លូវពីរតើយើងជ្រើសរើសផ្លូវណាទៅចំណាប់ផ្លូវទាំងពីរនេះហើយនៅពេលបកគោម្នាក់គាត់ថាផ្លូវពីរនេះគាត់អត់ដឹងថាផ្លូវណាផ្លូវត្រូវផងអញ្ចឹងកន្លែងនេះគឺមិនមែនដោយសារផ្លូវនោះមានបញ្ហាទេគឺដោយសារគាត់ខ្លួនឯងមានបញ្ហាដូចយើងថានៅជាមួយមុខយើងមានផ្លូវប្របែកជាពីរមួយទៅខាងកំពង់ចាមមួយទៅហោមួយទៅខាងកំពង់ធំសៀមរាបពេលទៅដល់កន្លែងផ្លូវបាយទៅបកគលម្នាក់គាត់អត់ស្គាល់ផ្លូវគាត់មិនដឹងថាមួយណាទៅកំពង់ចាមហើយគាត់ចង់ទៅកំពង់ចាមហើយគាត់មិនដឹងថាមួយណាទៅសៀមរាបតែពេលគាត់ដឹងគាត់ចង់ទៅកំពង់ចាមប៉ុន្តែគាត់អត់ដឹងចឹងកន្លែងបញ្ហានៃសារផ្លូវឬបញ្ហានៃសារគាត់បញ្ហានៃសារគាត់ខ្លួនឯងអត់ស្គាល់ប៉ុន្តែផ្លូវរបស់គេយ៉ាងម៉េចច្បាស់ផ្លូវរបស់គេគឺច្បាស់ផ្លូវមួយនេះទៅកំពង់ចាមផ្លូវមួយនេះទៅកំពង់ធំទៅសៀមរាបប៉ុន្តែនៅពេលគាត់ខ្លួនឯងអត់ច្បាស់គំវាតម្លៃផ្លូវនឹងថាអត់ច្បាស់គាត់ខ្លួនឯងទេដែលមិនច្បាស់ចេះស្ថានភាពអ្នកដែលមានអ៊ីម៉ានក៏ចឹងដែរឌុនយ៉ានេះគឺផ្លូវត្រូវនិងផ្លូវខុសគឺច្បាស់ដូចគ្នាប៉ុន្តែនៅពេលដែលបកគោម្នាក់គាត់មើលអត់ឃើញមើលមិនដឹងថាផ្លូវណាផ្លូវត្រូវផ្លូវណាផ្លូវខុសហើយនេះគឺត្រូវពិនិត្យមើលអ៊ីម៉ានរបស់គាត់ត្រូវពិនិត្យមើលចំណេះដឹងរបស់គាត់អំពីប្រការត្រឹមត្រូវព្រោះនប៊ីបសាល់ទុកឲ្យយើងគឺនៅផ្លូវមួយដែលច្បាស់នៅពេលដែលគាត់ខ្លួនឯងមិនច្បាស់ឡានីបញ្ហាគឺដោយសារគាត់មិនមែនបញ្ហាដោយសារផ្លូវដែលលពីណែនាំទេគឺបញ្ហាដោយសារគាត់ខ្លួនឯងចេះគាត់ប្រាប់ថាអត់ស្មារតីទេរវាងអ្នកដែលពិការហើយអ្នកដែលមិនឃើញវលឌុលម៉ាតវលណូតហើយក៏អត់ស្មារតីដែរភាពងឹតសូនសងជាមួយនឹងទំលើព្រឺស្វាអញ្ចឹងពីរនេះគឺអត់ដូចគ្នាទេវលឌិលវលហារូបហើយក៏ដូចគ្នាដែរមលុបជាមួយនឹងកម្ដៅថ្ងៃក៏មិនដូចគ្នាដែរពីរនេះគឺញែកដាច់ពីគ្នាوما يستوي الاحياء ولا الاموات الله ប្រាប់ថាក៏មិនស្មើគ្នាដែរអ្នកដែលរស់និងអ្នកដែលស្លាប់អ្នកដែលអ៊ីម៉ានហើយអ្នកដែលកាហ្វេគេដូចជាអ្នករស់និងអ្នកស្លាប់គឺអល់ឡោះសូឡាព្រាបទៀតក្នុងអាយ៉ាត់នេះចង់សម្ដៅលើអ្នកដែលមានអ៊ីម៉ាននិងអ្នកកាហ្វេដូចស្ថានភាពជាក់ស្ដែងនៅក្នុងទុនយ៉ាអល់ឡោះប្រាប់ថាអ្នកដែលរស់និងអ្នកដែលស្លាប់គឺអត់ដូចគ្នាទេអ៊ីនណាឡោះយូស្មីអ៊ុមៃយ៉ាឆាបន្តកាត់អល់ឡោះសូឡាមានសមត្ថភាពក្នុងការធ្វើឲ្យបុគ្គលណាដែលត្រង់ចង់គឺស្ដាប់ឮوما انت بمسمع من في القبور هاي ចំណែកអ្នកវិញអោមូហាំម៉ាត់គឺមិនមានសមត្ថភាពធ្វើឲ្យអ្នកស្លាប់នៅក្នុងកបូរ
สดับลือในพิสันได้รับได้ทันทีเช่นเดียวกันนี้อัลลอฮฺสุลัยช่างชลายต่อมวยได้ชิบูนะนะก็เพื่อเชื่อใจอัลลอฮฺสุลัยนะก็สมดุอาที่ชิบูนบีสมดุอาชิบูบลีนะสลับไปหายเช่นอัลลอฮฺพระพุทธะสมัยท่านบีเยอะก็มีสมาธิเพียรเลยนะสลับแล้วเห็นไหมสลับลือได้ผมทารายแนบซีเช่นนะสลับไปหายคือการบังอาจสลับลือพิสันได้รับได้เยอะได้ชี้ได้รู้ได้ทีเจ้าអ្នកខ្លះដែលគាត់ទៅសុំឌូអាទៅពឹងផ្អែកលើអ្នកស្លាប់ដែលមិនមានសមត្ថភាពសម្បីដល់ការស្លាប់លើនៅពីសម្ដីរបស់គាត់សួរថាតើគាត់មានវិចារណញ្ញាណឬអត់អ៊ីនអង្ថាអ៊ីឡានាឌីបអឡោះសូមប្រាប់ថាពិតប្រាកដណាស់អូមូហាម៉ាត់ទូនីតិរបស់អ្នកគឺត្រឹមតែរំលឹកដាស់តឿនប្រមានពួកគេអំពីប្រការអាក្រក់បំណងនេះជាទូនីតិរបស់នប៊ីដែលអឡោះសូមបញ្ជូនមកគឺផ្សព្វផ្សាយវ៉ាហីពីអឡោះសូមណែនាំមនុស្សទៅរកផ្លូវល្អហើយគាត់មនុស្សពីប្រការអាក្រក់ប៉ុន្តែការជ្រើសរើសគឺមនុស្សខ្លួនឯងជ្រើសរើសយើងអឡោះសូឡាឲ្យនៅវិញយើងណែនាំផ្លូវដល់យើងទាំងអស់គ្នាអញ្ចឹងនៅសម្រាប់យើងទាំងអស់គ្នាគឺការជ្រើសរើសឲ្យបុគ្គលគ្រប់រូបនឹងទទួលខុសត្រូវតាមជំរើសរបស់ខ្លួននៅក្នុងទុននេះអ្នកដែលជ្រើសរើសផ្លូវល្អគាត់នឹងទទួលបានផលល្អអ្នកដែលជ្រើសរើសផ្លូវមិនល្អគឺគាត់នឹងទទួលផលតាមអ្វីដែលជាជំរើសរបស់គាត់ទាំងនេះជាសេចក្តីសង្ខេបទៅនឹងតបសៀតនៃអាយត្តមួយចំនួននៃសូរ៉ាបាទិបហើយយើងអាចទទួលសិនយើងបន្តនៅក្នុងសប្តាហ៍ក្រោយអ៊ីនសាអល់ឡោះសុបហានាកឡោវវិហមឌីកអស្ហរអឡាអ៊ីឡាអ៊ីនអស្តាហ្វូរូកាវអាទូប៊ូអ៊ីឡៃក